ជំរាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៃមេរៀនទី5ហើយថ្ងៃនេះគឺជាមេរៀនដំបូងlesson 1 words អំពីមេរៀនទី5 enough thi monkey អូខេអញ្ចឹងវគ្គមុនយើងរៀនអំពី adjective word ក្នុងមេរៀនទី4lesson 4ជាវីដេអូចុងក្រោយសម្រាប់មេរៀនទី4អូខេអញ្ចឹងថ្ងៃនេះគឺយើងមកដល់មេរៀនថ្មីអំពី word ដូចគ្នាដែរដូចខ្ញុំបាននិយាយកន្លងមកអញ្ចឹងថាយើងនឹងរៀន grammar ដោយ ពីមេរៀនទី5នេះអូខេអញ្ចឹងឥឡូវខ្ញុំនឹងបរៀនទៅអ្នកនរគ្នាអំពីអានីមលចំនួនបីដែលភាសាអ្នកនរគ្នាប្រហែលជាស្គាល់ហើយខ្ញុំគិតថាអ្នកនរគ្នាស្គាល់ភាសាច្រើនហើយដូចជាមួយទេដែលអ្នកនរគ្នាមិនស្គាល់ឬក៏ពីរណាយីមានហ្វ្លេមីងโกហ្វ្លេមីងโกគឺអ្នកនរគ្នាប្រហែលជាមិនស្គាល់ទេអូខេសម្រាប់តែខ្ញុំក៏មិនសូវជាច្បាស់ផងមិនដឹងថាមួយណាជាក្រៀលមួយណាជាស្អីដែរអូខេហ្វ្លេមីងโกនេះគឺជាសត្វក្រៀលអ
khul okay prae ta khul rư ko ropuh okay mchang enough ti monkey ni kư prae ta khul rư ropuh swa da ve khoj ni na enough ti monkey enough ti prae ta khul rư ko ropuh khoj enchang tau okay enchang swa da khoj swa da ropuh enchang okay អញ្ចឹង animal អញ្ចឹង នៅ ក្នុង នេះ គឺ ជា animal ចំនួន 4 ដែល យើង បរៀន ដែល ខ្ញុំ នឹង បរៀន អ្នក ទាំង គ្នា ឲ្យ ដឹង ដែល មាន ពាក្យ ទី 1 គឺ ជា ប្រភេទ សត្វ ដែល រស់ នៅ ក្នុង ទឹកកក living in the ice part ណា អញ្ចឹង គាត់ រស់ នៅ ក្នុង ទឹកកក ភាគ ច្រើន អង់តាក់ទិច អញ្ចឹង ទៅ គឺ សត្វ penguin ណា អញ្ចឹង penguin គឺ សត្វ penguin ហ្នឹងឯង ជា ទូទៅ គឺ យើង ហៅ សត្វ penguin ខ្ញុំ អត់ ដឹង តែ គេ ហៅ ថា ម៉េច ដែរ អញ្ចឹង ខ្ញុំ ហៅ តែ កន្លង មក គឺ penguin okay អញ្ចឹង shibra ណា shibra នេះ គឺ ជា សត្វ សេះ បង្កង ជា សេះ ប៉ុន្តែ មាន កលា ខ្លួន បង្កង រូប រាង ពណ៌ ស ណា ស្បែក ពណ៌ ស ហើយ មាន កលា កាត់ ពណ៌ ខ្មៅ សេះ បង្កង okay អ្នក អស់ គ្នា ស្គាល់ ហើយ okay monkey គឺ ជា ស្វា okay សត្វ ស្វា អ្នក អស់គ្នា ឃើញ ណា ប្រេង កូ ណា ប្រេង កូ ធំ កូ តូច យើង មាន ស្វា ច្រើន អូខេ យើង ជិះ ទៅ ឃើញ kangaroo ចឹង សត្វ kangaroo គឺ ភាគ ច្រើន មាន នៅ ប្រទេស អូស្ត្រាលី ណា គឺ មាន នៅ អូស្ត្រាលី ដែល សត្វ ក វិញ មាន ដៃ ចឹង គឺ លោត ផ្នែក នឹង ឯង មាន វារៀង ធំ ដែរ ពេល ខ្លះ វា ធំ ជាង មនុស្ស ទៅ ទៀត ណា ហើយ វា ចេះ ដាល់ ចេះ អី ដែរ អូខេ camel អូខេ សត្វ អូត ដែល ភាគ ច្រើន វា រស់ នៅ ក្នុង នៅ លើ វាល ខ្សាច់ អ្នក អស់ គ្នា ធ្លាប់ ឃើញ វា វាល ខ្សាច់ ហី អញ្ចឹង វា ខ្សាច់ គឺ ភាគ ច្រើន សត្វ អូត នឹង គឺ វា ធន់ នឹង កម្ដៅ ធន់ នឹង បរិយាកាស ស្រីង ស្គួន បែប នោះ អញ្ចឹង វា រស់ នៅ ក្នុង នៅ លើ ភាគ ច្រើន នៅ លើ វាល ខ្សាច់ អូខេ camel អូខេ អញ្ចឹង lizard អញ្ចឹង អ្នក ណា ក៏ ឃើញ ដែរ ណា សត្វ lizard នឹង គឺ ជីងចក់ នៅ ផ្ទះ អ្នក ណា ក៏ មាន ដែរ ខ្ញុំ គិត ថា មិន មាន ផ្ទះ អ្នក ណា មួយ ដែល អត់ មាន សត្វ ជីងចក់ ទេ okay so my AKC ក៏មាន ជីងចក់ ច្រើន ដែរ គឺ lizard អញ្ចឹង lizard សត្វ ជីងចក់ ណា okay flamingo ដែល ខ្ញុំ បាន និយាយ គឺ សត្វ ក្រៀល អញ្ចឹង បើ សិន តែ យើង ចង់ ស្គាល់ យើង នឹង ទៅ ទាំង អស់ គ្នា ដើម្បី មើល សត្វ ក្រៀល នៅ សួន សត្វ ព្រោះ ខ្ញុំ មិន សូវ ជា ច្បាស់ ដែរ ថា តើ សត្វ ក្រៀល វា រូប រាង បែប ណា ប៉ន្តែ ខ្ញុំ ដឹង ថា ធំ សត្វ ក្រៀល មួយ ដែល ធំ មាន ចំពោះ វា វែង ធំ ណា okay អញ្ចឹង យើង នឹង ទៅ មើល ទាំង អស់ គ្នា នៅ សួន សត្វ នៅ ថ្ងៃ ណា មួយ okay okay អញ្ចឹង ខ្ញុំ នឹង បង្ហាញ រូប ភាព អ្នក ទាំង អស់ គ្នា បន្ថែម ទៀត ថា តើ សត្វ ក្រៀល នឹង បែប ម៉េច okay អញ្ចឹង flamingo នឹង យើង នឹង បង្ហាញ រូប ភាព យើង ដាក់ រូប ភាព ឲ្យ បងប្អូន មើល ឲ្យ ស្គាល់ ថា តើ flamingo នឹង វា ជា សត្វ ដែល មាន រូប រាង បែប ណា okay អញ្ចឹង crocodile អញ្ចឹង សត្វ កាពើ ណា បាទ អត់ មាន តុកែ ទេ គឺ កាពើ ណា យើង ឃើញ ជីងចក់ យើង ស្មាន ថា crocodile នឹង តុកែ កាពើ អត់ មាន តុកែ ទេ គឺ ក្រពើ បាទ okay អត់ មាន ក្របី ដូច សេះ មតី ទេ ណា ក្មេង ដោយ តែ គ្រូ គាត់ សួរ ថា ក្មេង តើ យើង ប្រើ ប្រាស់ សត្វ ស្អី ដើម្បី ភ្ជួរ ដែល សត្វ នោះ គាត់ ប្រើ ដល់ អក្សរ ក ជាង រ ដែល យើង អាន ថា ក្រ អញ្ចឹង ក្រ អី គេ ក្មេង និយាយ ថា ក្របី អ សំទោស សត្វ និយាយ ថា ក្រពើ កាពើ មាន ណា គេ យក សត្វ ក្រពើ ទៅ ភ្ជួរ ស្រែ ទេ អូខេ អញ្ចឹង អរគុណ ច្រើន គឺ ពាក្យ ទាំង អស់ ប្រមាណ នេះ គឺ ខ្លីៗ ដូច លើក មុន ដែរ ខ្ញុំ មិន ព្យាយាម ធ្វើ ឲ្យ វិញ ដូច ខ្ញុំ និយាយ កន្លង មក អញ្ចឹង ថា ដើម្បី បងប្អូន អាច យក ទៅ មើល បាន នៅ ក្នុង អ៊ីនធឺណិត មួយ ដែល ខ្សោយ ហើយ អាច ដោនឡូត បាន ក្នុង រយៈ ពេល ដែល ខ្លី អូខេ អញ្ចឹង ខ្ញុំ នឹង អាន ឲ្យ បងប្អូន ស្ដាប់ ម្ដង ទៀត គឺ យើង មាន មេរៀន ទី 5 ណា lesson 5 enough tea monkey ស្វា រពឹស
Sat swa da rupus nei khong suon sat nang. Okay, lesson 1 words. Chang rian ampi pia. Chang pia tngoh ni kư animal. Rian ampi pia animal. Chang na. Okay, animal ye mien pia ti 1 kư penguin. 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 Okay, ye ang chuap luen ti ja. Penguin. Penguin. Okay? And pia ti 2 kư zebra. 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 Okay? Pia ti 3 kư monkey. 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 Ti 4 kư kangaroo. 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 Okay? Ti 5 kư camel. Camel. Okay? Camel. Camel. Okay? Sat ot. Lizard. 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 Chinchak. Flamingo. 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 Sat krill. Crocodile. Crocodile. Sat kroper. Okay, chang tieng tieng 8 piak ngai ni ha sangkhom tha baon aa yo ma anuvat patham tiet chmuoy ning viek vichago hai nyom kit tha khnyom ning borien piak ma chot tiet da yeung rian ampi sra o na chang yeung mien asor o bo asor o yeung ning aich prae tau chen che piak sai khlas ruk ko asor a okay sra o na chang nyom ning borien patham tiet tiet ampi piak dae pdam dae sose chmuoy ning sra o okay o bo asor o tau che sra o okay hai ning piak đây sẽ xây đôi so A tới chia O được như thế này. Ok, còn chắc là hãy chụp lên video bật tốt tiết hay bật thêm bên đăng tiết nhóm đang bật riêng bật to chúng muốn đang bật riêng play play chúng đọc xong trên bên level family and 3A thằng O để bộ ôn ai riêng bàn. Ok, còn